แต่แต่งแต่มือไทยก้นสลายก้นประเภทเกาะกระดาษเลยก้นให้ดาวตัวจีเนี่ยมาได้พองจีลูกเอาปกพองอย่าเต้มาหับจราหน้าแต่มาได้ใหญ่เย่จังมันก้นคอมรอซีดังใบดอเจกระโดให้หนึ่งจำมาเวงมาชอบใช่ใส่ที่ไรเนี่ยเกมสปรายเนี่ยไหนสปรายมาไอ้อุ้ยสปรายมาติงมันสปรายมาแม่เน่แม่สปรายมาแล้วมารอหนึ่งมาถ่ายก้นติงไอ้แม่ติงไอ้เนี่ยอุ้ยว่าก้นติงไอ้là hâuไรđi với bài chất nó khăn quá bài chất con trong đây đang tại con sờ bài chất mòn nã ai nã bà là tam con thân à thế nè mò đóติงแต่นายทำไมเนี่ยไอ้น่ะไอ้มึงกุยยังเธอดิสปรายสิเนี่ยสปรายเอ้แล้วสปรายกุยยังรอนักมั้ยสปรายไอ้สปรายสลองไอ้โอ้ยสปรายเล็กมากสั้นมั้งใส่ในเตี้ยจังเคยมองนะจังเคยมองนะไอ้น่ะไอ้โอ้โอ้ยทำไมก่อนเอาcon xong rồi mà ăn tình ở má nó là con ai nó ngỏ con thị vi ở phục mình ta ọt miên ở phục và tình ai mà nè mà đai con đai con mẹ mình te tình oi mẹ là hô thầy mà con này tai prang prang đầm bay ma không đầm bay ma mình tha dục mình tha ngày mình tha ô bà sai con tay đập pu pi oi mạ cục bài giang nè con xa ra đồ đi chun mẹ con mẹ để tay tay mưa thay con sờ lạnh conประเภทเกาะกระดาษเลยconให้ดาวตัวจีเนี่ยมาได้พองจีลูกเอาปกพองอย่าเต้มาหับจราหน้าแต่มาได้ใหญ่เย่จังมันก้นคอมรอซีดังใบดอเจกระโดให้หนึ่งจำมาเวงcon mẹ mình te conคลังตัวเจียcon ở miền Bắc cả đó con miền Tây má Tây Tây mà ai mưa thay con ban là hay con đôi khi tay ta không prang prang snook tục lồng bạสบายจูจอดหรือวิ่งซับไพรมวยขี้ลองมาconก็ថ្ងៃនេះគឺជាថ្ងៃទិវារំលឹកគុណឪពុកដែលប្រារព្ធឡើងនៅថ្ងៃនេះគឺជាការចងចាំរបស់កូនពេញមួយជីវិតដែលកូនគ្រប់រូបចង់និយាយពាក្យពេចន៍អីទៅកាន់លោកប៉ាខ្លះហើយខ្ញុំពិតជាអរគុណទៅដល់ក្រុមហ៊ុន Gensberg ខ្លាំងមែនទែនដែលគាត់បានរៀបចំកម្មវិធីទិវារំលឹកគុណឪពុកនេះឡើងមកដើម្បីឲ្យកូនដឹងថាឪពុកគឺជាវីរបុរសរបស់គ្រួសារនិងជាសសរទ្រូងប្រទេសជាតិ Gensberg ធ្វើឲ្យក្តីសុបិនរបស់យុវវ័យខ្លាចជាការពិតក្នុងកម្មវិធីទិវារំលឹកគុណឪពុកក្នុងការបង្ហាញអារម្មណ៍របស់កូនចេះគោរពដឹងគុណចំពោះប៉ាប៉ាហើយនៅក្នុងកម្មវិធីនេះផងដែរក៏មានតារាចម្រៀងកំពូលលំដាប់ប្រទេសគឺលោកពូព្រះសវត្តបងស្រីពេជ្រសុភានិងតួឯកក្នុងរឿងចាស់កំព្រាផងដែរកម្មវិធីនេះគឺក្នុងមួយឆ្នាំមានតែម្ដងទេ Gensberg គឺហ៊ានចំណាយមិនតម្រូវឲ្យបង់លុយថ្លៃ support ទេណាបងប្អូនទាំងអស់គ្នា Gensberg គឺផ្ដល់ការចូលរួមទស្សនាដោយ free ឱកាសមាសបើមិនបានចូលរួមទស្សនាគឺស្ដាយក្រោយហើយបើសាច់រឿងគឺថាល្អមើលខ្លាំងមែនតើរឿងចាស់កំព្រាគឺចាក់ដោតមែនតែនហើយក៏មានការឈ្នះរង្វាន់ក៏ដូចជាការឲ្យកាដូអនុស្សាវរីយ៍ជាច្រើនហើយនេះគឺជាមេរៀនជីវិតពិតការយល់ដឹងសម្រាប់យុវវ័យដែលយល់ដឹងអំពីជីវិតពិតរបស់ឪពុកដែលនៅឆ្ងាយយល់ដឹងអំពីការសុខទុក្ខរបស់គាត់ដើម្បីកូនតើគាត់បានធ្វើអ្វីខ្លះអបអរសាទរ Gensberg រសជាតិរំដាប់ពិភពលោកឈ្នះមេដាយមាសកម្រិតពិភពលោកឆ្នាំ2026